ចាសួស្តីប្រិយមិត្តរបស់ Monkey Food ទាំងអស់គ្នាចាថ្ងៃនេះខ្ញុំមានមុខម្ហូបថ្មីមួយទៀតមកជូនបងប្អូនទស្សនាចាគឺត្រីចំហុយទឹកស៊ីអ៊ីវអញ្ចឹងសូមអញ្ជើញបងប្អូនមកទស្សនាទាំងអស់គ្នាណាចាយើងមកមើលគ្រឿងផ្សំរបស់ត្រីចំហុយរបស់យើងចាគឺខ្ញុំប្រើត្រីក្រហមចំនួន1ក្បាលចាផ្នែកបន្លែគឺខ្ញុំប្រើដូចជាមើមការ៉ុតផ្សិតខ្ញីស្លឹកក្រូចសើចផ្លែម្ទេសខ្ទឹមសជីវ៉ាន់ស៊ុយហើយនឹងគល់ស្លឹកគ្រៃចាគ្រឿងផ្សំមានដូចជាស្ករសអំបិលប៊ីចេងម្សៅស៊ុបទឹកស៊ីអ៊ីវប្រេងអូលីវហើយនិងប្រេងខ្យងចាបងប្អូនយើងយកត្រីរបស់យើងនឹងមកអង្កត់វាឆ្នោតទៅណាបងប្អូនចាដើម្បីឲ្យពេលដែលយើងចំហុយទៅយើងប្រឡាក់គ្រឿងឲ្យវាចូលជាតិជាមួយនឹងសាច់ត្រីចាបន្តមកគឺយើងចាប់ផ្ដើមលាយទឹកត្រីដើម្បីទុកស្រោចពីលើត្រីណាបងប្អូនចាគឺខ្ញុំប្រើទឹកស៊ីអ៊ីវចាគឺយើងយកទឹកស៊ីអ៊ីវនឹងមកលាយជាមួយនឹងអំបិលស្ករប៊ីចេងម្សៅស៊ុបម្រេចហើយនឹងប្រេងខ្យងចាយើងលាយច្របល់ចូលគ្នាទៅណាបងប្អូនគឺខ្ញុំដាក់ទឹកប្រេងខ្យងចំនួន1ស្លាបព្រាចាយើងទុកទឹកត្រីរបស់យើងមួយឡែកសិនយើងយកបន្លែចាបន្លែនេះគឺខ្ញុំហាន់រួចហើយណាបងប្អូនចាមានការ៉ុតខ្ញីគល់ស្លឹកគ្រៃហាន់តូចដើម្បីទុកញាត់នៅក្នុងពោះត្រីចាផ្សិតក៏អញ្ចឹងដែរបងប្អូនជីវ៉ាន់ស៊ុយស្លឹកខ្ទឹមម្ទេសចាហើយនឹងមើមខ្ទឹមសនោះក៏អញ្ចឹងហាន់វាជាបន្ទះទៅណាចាឥឡូវយើងយកបន្លែដែលយើងបានហាន់ហ្នឹងចាគល់ស្លឹកគ្រៃស្លឹកក្រូចសើចខ្ញីអីហ្នឹងគឺយើងយកមកញាត់ចូលទៅក្នុងពោះត្រីបងប្អូនចាដើម្បីយើងកាត់បន្ថយជាតិឆ្អាបរបស់ត្រីចាយើងញាត់ចឹងទៅដើម្បីឲ្យឈ្ងុយចាមានគល់ខ្ទឹមស្លឹកជីវ៉ាន់ស៊ុយម្ទេសអីហ្នឹងចាបងប្អូនញាត់វាឲ្យអស់ទៅណាឲ្យគ្រប់មុខទៅណាចាយើងខ្ញុំរៀបដាក់ចានសម្រាប់ចំហុយតែម្ដងបងប្អូនចាយើងយកផ្សិតហ្នឹងយកមកទ្រាប់ពីក្រោមបាតត្រីណាបងប្អូនបាតចានណាដើម្បីចូលជាតិបងប្អូនប្រើផ្សិតចំបើងក៏បានដែរបងប្អូនដោយសារតែខ្ញុំទិញផ្សិតចំបើងអត់បានមានតែខ្ញុំដាក់ផ្សិតសហ្នឹងតែម្ដងចាបន្ទាប់មកគឺដាក់ទឹកស្រោចពីលើត្រីហ្នឹងណាបងប្អូនចាយើងស្រោចចូលក្នុងប្រឡោះយើងកន់ហ្នឹងទៅដើម្បីឲ្យឆាប់ចូលជាតិចានៅក្នុងពោះវាអីហ្នឹងយើងស្រោចវាឲ្យសព្វគ្រប់ឲ្យអស់ចាបន្ទាប់ពីយើងស្រោចទឹកជ្រលក់ហើយខ្ញុំចាប់ដើមដាក់បន្លែពីលើចាសំខាន់ណាបងប្អូនក៏ស្លឹកក្រូចសើចខ្ញីហ្នឹងគឺជួយកាត់ឆ្អាប ជាតិឆ្អាបត្រីបងប្អូន
cha mà con đi bàn lái bị lỡ trời thế nó cha đi ơi bàn sạch lọ tới cha dừng đi cục cục một cái nó cục một ở cục một bàn lái bao nhiêu tới bóng ôn mình trong đi bàn lái môn chấm hơi của má đây bóng ôn rư của bóng ôn chăm chấm hơi anh trai chén nó chậm đạm bàn lái tam cõi của bạn này chạm ta bây giờ thì mình lái nhưng chạm đây ô liu bị lơ mình lái nó bắn tay tới nó bong ổn chà ở nằm bay ở tôn mình lái ở miền rút chít ngối lần ngối chà ở những sao tức chỉ lụa bị lơ mình lái mình hèn tiền máu chà ấy lấy dân chậm nam dục tây để bao nhiêu một đại chấm hỏi cha rồi dẹp về chấm hốiยังไอปลาเปพายจิบมาพายตัวสามสับนาทีนะบองปอนคือตัวตามเพลิงติดเพลิงพลังจังนะจ้าไอ้เลิศไตรบอยยังจะอันให้บองปอนจ้าโอเคไตรบอยยังจะอันรุ่ยรอหาก็คือยังขยำได้จีวันซุยปีเลือไตรบันทายปีใบตองมันเตะเตะตั้งแต่บองปอนไอ้กันแต่เมียนผิดชงุยรู้จิตชงุยจ้าบองปอนไตรจำห้อยว่าบองปอนเมียนรู้จิตไตรบอยยังซ้าบองปอนไอ้ถ้าเพิ่มตึกจิลวใส่ไตรมันทายมันเตะจ้าตึกจิลวนี่คือขยำได้ตึกเสียวเรียกอย่างมวยสกอซอจะมวยนั่งคนเมื่อตั้มจีบันซุยให้นึกพลายมันเตะจ้ายังจำโจคนนี้ตั้งนะยังอาจจะดูอยู่มวยใส่ไตรบ่อยยังบ้านจ้าบางปอนแต่จิลุนี่คือท่ารู้จิตชิงานเนี่ยเป็นยังจิลุอยู่มวยใส่ไตรบ่อยยังเตยรู้คือท่ารู้จิตไพร่จ้าส้มเอาคนบางปอนส้มบางปอนช่วย subscribe มาเนี่ยมวยพองนะให้ก็ส้มช่วยแชร์หรือคอมเมนต์นำไปจิกาใจรำเล็กดอกบางปอนเราเตะติดได้มันตอนบ้านตัวสนาให้ก็ส้มเอาก้นดอกกาตามดันตุสนาวิดีโอระบองปอนจ้าส้มจุนปอบองปอนจูประเตแต่สำนักออกกรุบกรมครูซาจ้าส้มเอาก้นส้มจุ่มเรียบ